ចាសសួស្តីបងប្អូនទាំងអស់គ្នាប្រភេទឡានកង់គួរគួរធំធំហ្នឹងគឺមានចូលស្តុកថ្មីថ្មីស្អាតខ្លាំងមានតេឡេបជាមាន USB មាន MP3 ចាស្អាតខ្លាំងហើយមួមនិយាយទៅរៀងគឺមួមមកទំហឹងហ្មងចាលេខធំធំទៀតគេមានគឺសម្រាប់ពុទ្ធពើអូនចង់អង្គុយញ៉ាំបាយញ៉ាំអីគឺពុទ្ធពើឲ្យគាត់អង្គុយអញ្ចឹងគឺងាយស្រួលមែនតើបច្ចុប្បន្នបច្ចុប្បន្នឯងហើយមានគឺដាធម្មតាវាមានតេឡេបជាហើយវាមានឆ្នាំងសាកជូនមកប្រភេទបងដាក់ទៅមុខជាន់ទៅទៅមុខមកហើយមានគឺបិទមានមកថយក្រោយUSB ចំណេញWouldn't it be fun? Whose boots? The fisherman and... I am a wee baloney man.